នៅក្នុងឆ្នាំ1985សិភើវិជ្ជាវិស័យអង់គ្លេសដែលល្បីបំផុតត្រូវបានបោះពុម្ពជាលើកទី1ដើម្បីជំនួយដល់សិស្សសកលវិទ្យាល័យនៅក្នុងការអានសរសេរស្ដាប់និងនិយាយប្រកបដោយទំនុកចិត្តសិភើនេះត្រូវបានរៀបចំឡើងដោយលោក Raymond Murphy ដោយប្រើប្រាស់តែពាក្យនិងប្រយោគសាមញ្ញៗងាយៗដើម្បីបញ្ចូលវិជ្ជាចាំបាច់បំផុតសម្រាប់ប្រើប្រាស់ក្នុងការទំនាក់ទំនងប្រចាំថ្ងៃដោយសារតែមានការគ្រប់គ្រងជីវបន្តបន្ទាប់ក្រោយការបោះពុម្ពជាលើកទី5ក្នុងឆ្នាំ2019សិភើនេះមានអ្នករៀនរហូតដល់ទៅជាង100លាននាក់ដែលជាកំណត់ត្រាលោកដែលបំផុតក្នុងធ្លាប់មានហើយនេះគឺជាជំហានទី5នៅក្នុងការរៀនសិភើនេះឲ្យចេះទាំងពាក្យប្រយោគនិងវិជ្ជាប្រកបដោយប្រសិទ្ធភាពខ្ពស់ជំហានទី1គឺការមើលវីដេអូពន្យល់ពាក្យនិងប្រយោគយ៉ាងលម្អិតជាភាសាខ្មែរដើម្បីយើងអាចស្វែងយល់ពីការប្រើប្រាស់វិជ្ជាតាមស្ថានភាពនីមួយៗចេះពាក្យគន្លឹះសំខាន់ៗយល់ច្បាស់អត្ថន័យប្រយោគជាឧទាហរណ៍ជំហានទី2គឺអាននិងស្ដាប់អត្ថន័យប្រយោគជាឧទាហរណ៍ដោយយកចិត្តទុកដាក់បំផុតដើម្បីដឹងពីការលើកដាក់និងសង្កត់សំឡេងយល់ពីខ្លឹមសារនិងគិតពីអារម្មណ៍របស់អ្នកនិយាយជំហានទី3ក្រោយការស្ដាប់យើងត្រូវហាត់និយាយតាមនិយាយជាមួយនឹងការលើកដាក់និងការសង្កត់សំឡេងការយល់ពីខ្លឹមសារនិយាយជាមួយនឹងការដាក់អារម្មណ៍តាមអត្ថន័យនៃប្រយោគទាំងអស់នោះជំហានទី4គឺការអនុវត្តលំហាត់អនុវត្តលំហាត់ជាប្រចាំតាមមេរៀននីមួយៗដើម្បីរំលឹកមេរៀនគិតឲ្យបានស៊ីជម្រៅនិងនឹងពីចំណុចខ្វះខាតហើយអាចពិភាក្សាចម្លើយជាមួយនឹងគ្រូជំហានទី5គឺការស្ដាប់អត្ថសម្លេងតាមចម្ពុះនីមួយៗ Where's Mark? He's having a shower. នៅពេលលើកមេរៀនក្នុងចម្ពុះពង្រឹងសមត្ថភាពស្ដាប់និងអាចនិយាយតាមប្រយោគនីមួយៗបាន App សិក្សារបស់យើងនឹងជួយឲ្យអ្នកទាំងអស់គ្នាអាចអនុវត្តនៅជំហានទី5នេះបានហើយរៀនសៀវភៅនេះប្រកបដោយប្រសិទ្ធភាពខ្ពស់ចំពោះការចាប់ផ្ដើមរៀនជាមួយសៀវភៅនេះអ្នកទាំងអស់គ្នាគ្រាន់តែ comment ថាចុះឈ្មោះរៀនឬក៏ចុចប៊ូតុង Send Click ក្រោមនេះ